បងប្អូនជនរួមជាតិជាទីស្នេហាសូមអាប់ដេតព័ត៌មាននៅពេលព្រឹកនេះបន្តិចព្រោះថាខ្ញុំបាននៅក្រុមការងារបានមកដល់ទឹកដីនៃខេត្តប៉ៃលិនហើយដែលនៅតន្ទីទៀតទេឥឡូវនៅក្នុងដំណើរចិត្តដល់ហើយបានទៅចូលទឹកដីខេត្តប៉ៃលិនហើយហើយយ៉ាងណាមិញបងប្អូនជនរួមជាតិដំណើររបស់ព្រះអង្គថ្ងៃនេះគឺមានមកខេត្តប៉ៃលិនហើយនិងកន្លែងផ្សេងៗទៀតយើងមិនទាន់អាចជម្រាបជូនបងប្អូននៅពេលស្ដារទេគ្រាន់តែថាក្បួនរបស់ព្រះអង្គត្រៀមចេញមកហើយពីខាងណែសពើលូនមកបាទដោយសារខ្ញុំចេញមុនធម្មយាត្រារបស់ព្រះអង្គបាទមានទរៈត្រូវធ្វើជាមួយក្រុមការងារហើយតែមួយយើងក៏ស្វែងរកកន្លែងគួរសមសម្រាប់ដំណើរតោងនៃការសម្រាប់សម្រាប់ដែរប៉ុន្តែយប់មិញនេះទល់ភ្លឺអត់បានសម្រាប់ទេព្រោះការងារនឹងវាអត់មានអ៊ីនធឺណិតផងអីផងយើងពិបាកបាទសូមជំរាបជូនថាផ្លូវដែលខ្ញុំកំពុងតបើកបនេះគឺនៅនឹងផ្លូវត្រូវទៅប៉ៃលិនណាបាទតែខ្ញុំទៅចាំមុនបាទមានទរៈទៅជួបគេនៅមុខមុនអញ្ចឹងក្រុមការងារនៅតាមក្រោយហើយក្បួនធម្មយាត្រារបស់ប្រគុនម្ចាស់ព្រះអង្គបណ្ឌិតនៅតាមក្រោយដែរប៉ុន្តែមិនចេញមកទេប៉ុន្តែទីតាំងច្បាស់លាស់ថ្ងៃនេះគឺប៉ៃលិនបន្ទាប់ពីបញ្ចប់ប៉ៃលិនទៅគឺបាត់ដំបងបាទបាត់ដំបងអញ្ចឹងបងប្អូនដែលនៅខាងបាត់ដំបងក៏កំពុងតែទន្ទឹងរង់ចាំហើយបងប្អូនយើងនៅប៉ៃលិននៅពេលនេះគឺកំពុងទន្ទឹងរង់ចាំដូចគ្នាយ៉ាងណាមិញយប់មិញក៏សំខាន់ទៅនៅអភ័យទោសរាល់វីដេអូដែលផុសទៅវាយឺតបាទតាមកពិតគឺអាប់ដេតជូនបងប្អូនភ្លាមភ្លាមហើយប៉ុន្តែវាយឺតត្រង់ថាសេវាអ៊ីនធឺណិតគឺវាអត់ល្អប្រសើរវាអត់អំណោយផលបងប្អូនដល់អញ្ចឹងទៅខ្ញុំសូមទោសបងប្អូនគាត់ឆាតមកគាត់ថាអូឃើញលោកដល់ណាដល់ណីហ៎ហើយមិនក៏មកផុសតាំងលឹមហើយកដាយកចឹងទៀតបាទតាំងកពិតវីដេអូផុសយូរហើយណាផុសយូរហើយតាំងពីពេលដែលចេញភ្លាមភ្លាមអញ្ចឹងបណ្ដាបញ្ចប់បងប្អូនបានន័យថាបញ្ចប់បេសកកម្មឆ្លងកាត់ខេត្តបន្ទាយមានជ័យចូលសំពៅលូនជាខេត្តបាត់ដំបងក្នុងនោះអាយដាមអភិបាលនៃកដាអភិបាលខេត្តសុកលូអាយដាមក៏បានអញ្ជើញទៅចូលរួមក្នុងកម្មវិធីធម្មទេសនារបស់ប្រគល់ម្ចាស់ព្រះអង្គដែរហើយព្រះអង្គគង់ប្រថាប់នៅទីនោះមិនបានបន្តដំណើរមកដល់ក្រុងប៉ៃលិនទេហើយធម្មយាត្រានឹងចេញពីទីនោះមកកាន់ក្រុងប៉ៃលិនហើយសម្រាប់ពួកខ្ញុំពោះដំណើរមកបងប្អូនពលនៅនឹងពិបាកបន្តិចអត់មានផ្ទះសំណាក់អីនៅទេព្រោះជាខេត្តណាខាងច្រកសំពៅលូនហើយឥឡូវនេះខ្ញុំបាទក៏បានធ្វើដំណើរមកដល់ទឹកដីនៃខេត្តប៉ៃលិនហើយជាចេតនារបស់ខ្ញុំមកមុននេះដើម្បីជួបគេហើយនឹងក្រុមការងាររបស់ពួកខ្ញុំនៅខាងក្រោយហើយក៏ឆ្លៀតអាប់ដេតព័ត៌មានជូនបងប្អូនជនរួមជាតិយើងឲ្យបានជ្រាបថាថ្ងៃនេះវត្តមានរបស់បកាណាប្រគុនម្ចាស់ព្រះអង្គបណ្ឌិតចាន់មនីនិងគណៈប្រតិភូអាយដាមអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនក៏ដូចជាអ្នកបុកអ្នកការមន្ត្រីជាន់ខ្ពស់ហើយហោមអមដំណើរជាមួយធម្មយាត្រានិងឈ្មោះមកកាន់ខេត្តប៉ៃលិនព្រឹកនឹងហើយណាបងប្អូនជនរួមជាតិអញ្ចឹងបងប្អូនតន្ទឹងរង់ចាំគឺប៉ៃលិនប៉ុន្តែយើងមិនទាន់ដឹងច្បាស់ថាគោលដៅនៅត្រង់ណាទេប៉ៃលិនណូតែដឹងថាក្រុងប៉ៃលិនហើយអញ្ចឹងបងប្អូនដែលនៅប៉ៃលិនត្រៀមមកហើយត្រៀមភពភាបណ្ដាការណាខ្ញុំមានលោកឪពុកអ្នកម្ដាយដែលចង់ជួបដែរឥឡូវនេះនឹងគិតយ៉ាងម៉េចទេនេះដល់ចង់ជួបច្រើនពេកហើយពេលវេលារបស់យើងវាអត់អំណោយផលច្រើនបាទតាមសន្ទុះកម្លាំងមើលទៅគឺអាចនឹងត្រឡប់ទៅវិញលឿនដូច្នេះសូមទោសផងពួកម៉ែបងប្អូនជួយរំជើបទុកជាមុនជាពិសេសបងប្អូនយើងណែនៅខាងប៉ៃលិននៅខាងសំពៅលូនចំឡងគួយអីហ្នឹងណាបងប្អូនសូមអធិស្ឋានទុកជាមុនផងបាទឥឡូវនេះយើងបន្តដំណើរទៅមុខបន្តិចទៀតបើខ្ញុំ
មានទរៈបងប្អូនឲ្យបានជម្រាបចឹងប៉ុន្តែបងប្អូនប្រហែលជាបានជ្រាបហើយណាបងប្អូនណោះតែខ្ញុំបាទបានជម្រាបថាបងប្អូនជនរួមជាតិទៅបីព្រះអង្គនិមន្តទៅដល់ខេត្តណាក្រុងណាក៏ដោយជនបទដែលសញ្ញាយ៉ាងម៉េចយ៉ាងម៉ាក៏ដោយក៏វត្តមានរបស់បងប្អូនជនរួមជាតិយើងដែលជាអ្នកស្រឡាញ់ជាអ្នកគ្រប់គ្រងដល់មហោឡារឹកជាពិសេសនោះគឺស្មោះស្ម័គ្រភក្តីភាពជាអ្នកស្រឡាញ់ជាតិមាតុភូមិបែបវិស័យសាសនាហើយឥឡូវចូលដល់ដំណាក់កាលមួយទៀតដែលយើងមានអារម្មណ៍រៀងថាឈឺចាំតិចដែរដោយពួកជ្រុលនិយមកាប់មុខមួយចំនួននឹងវាខ្លាចខ្មែរសាមគ្គីគ្នាខ្មែរពួតដៃតែមួយអញ្ចឹងទៅម្ល៉េះហើយនាំគ្នាចោទព្រះអង្គថាយួនដល់ហើយហើយមានទាំងអ្នកខ្លះនោះយកសម្លេងរបស់ព្រះអង្គយកទៅកាត់បញ្ចូលគ្នាអូយសោកសារពើជនអស់នេះមិនបានចូលចិត្តចរិតច្រឡំខាងចរិតពីលអញ្ចឹងហ៎បាទខ្ញុំខួចចិត្តនឹងពួកអស់លោកបាទច្បាំងដោយបញ្ញាមិនឈ្នះហ៎បានចូលចិត្តតែលបខំហើយចូលចិត្តតែបង្ខូចដាក់ស្ថានទម្ងន់ទុកទោសទៅលើសមាជិកភាពរបស់បកុលម្ចាស់ព្រះអង្គតែដោយឃើញកម្លាំងសន្ទុះនៃការគ្រប់គ្រងខ្លាំងពេកហ៎មនុស្សល្អប្រសង់ល្អការដឹកនាំល្អយើងសន្តិភាពហើយយើងអភិវឌ្ឍហើយយើងចម្រុងចម្រើនហើយប្រជាពលរដ្ឋទូទាំងស្រុកខ្មែរមើលឃើញសមិទ្ធផលអភិវឌ្ឍហើយហើយស្រឡាញ់បង្រួបបង្រួមការពារគ្នាដើម្បីទឹកដីជាក់ស្ដែងយើងក៏បានតែឃើញបន្តព្រំដែនដូចគ្នាហើយយ៉ាងណាមិញបងប្អូនថាព្រំដែនគេលើកដាក់ដល់តែលើកដាក់ដល់តោះអានឹងចាំដោះស្រាយជាមួយនឹងការទូទៅផ្លូវការទូទៅអ្នកដែលបោះបង្គោលនឹងទៅយ៉ាងម៉េចអីយ៉ាងម៉ាតែប៉ុន្តែយើងទៅមើលទឹកដីនៅពេលថ្មីថ្មីនេះគឺមិនមានការដកហូតឬក៏បញ្ចូលអីទៀតទេនៅតែដដែលទេបាទហើយយើងក៏បានថតបង្ហាញប្រមទល់ទឹកដីដែនសម្បត្តិភូមិនៃកម្ពុជារបស់យើងគឺល្អទាំងអស់បាទល្អទាំងអស់អត់មានអ្វីដែលថាធ្វើឲ្យរង្គៀសចិត្តទេរឿងបង្គោលតូចឬបង្គោលធំបង្គោលប៉ិនស្នឹងគោឬក៏មិនអាចក៏ដោយចុះបបោមាត់របស់អស់លោកដ៏ស្ដើងស្រួចហ្នឹងគឺវោហាបានយ៉ាងពិរោះណាស់ចោតដាក់ស្ថានទម្ងន់ទុកទោសលើរាជរដ្ឋាភិបាលប្រមុខថ្នាក់ដឹកនាំសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីអតីតណោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបច្ចុប្បន្នហើយម្យ៉ាងវិញទៅទៀតសោតបងប្អូនខ្ញុំខ្នាញ់អារឿងលាពោតាបាទលាពោសត្វតែគេជួលក្បាលសត្វតែគេរៀបចំឲ្យសម្ដែងណាព្រះអង្គសត្វតែជាអូយពិបាកហៅទៀតណាមានអាចោះក្អួតនោះអាចោះក្អួតទៀតអាតងោហ្នឹងអំសុកខ្ញុំជាភ្លេចឈ្មោះអំសុកបាទអំសុកអាចាំតារេសិនបងប្អូនអើយអរគុណបងប្អូនអ្នកស្រឡាញ់អ្នកគាំទ្រផ្ញើលីងមកបាទចាំតាមដើមនេះខ្ញុំបងប្អូនក៏ផ្ញើលីងឲ្យមកបងអ្នកណាជេរខ្ញុំបាទហើយនឹងជេរខ្ញុំហើយនឹងអ្នកណាជេររដ្ឋាភិបាលអ្នកណាជេរលោកហ្នឹងបងប្អូនគាត់ស្រឡាញ់គាត់ចូលចិត្តគាត់ផ្ញើលីងមកឲ្យខ្ញុំដើម្បីធ្វើការឆ្លើយតបប៉ុន្តែបងប្អូនជនរួមជាតិជាទីស្នេហាដោយសារប្រហែលថ្ងៃនេះខ្ញុំបានត្រង់ត្រាប់ចាប់យកនៅអាវាតរបស់ប្រគុនម្ចាស់ព្រះអង្គគឺថាផ្អែមុតស្រួចមានទម្ងន់ហើយក៏វាចាក់ធ្លុះទៅលើអារម្មណ៍របស់យើងដែលកំពុងតបាយខ្ចីឲ្យមូលថ្លុញមកវិញបានតែចែកដាច់ណា
មកភ្លៀកមកភៀកមកភៀកមកភៀកចែកដាច់គាត់ថាមិនចង់ឆ្លោះជាមួយពពួកជនអន្តពលនឹងតទៅទៀតទេពពួកនឹងលែងមានសណ្ដានជាមនុស្សហើយពលដើរតែចេះដើរតែប្រខូចបានតែវយូបានតែឡាចឥឡូវយើងធ្វើយ៉ាងម៉េចយើងធ្វើយ៉ាងម៉េចបើពួកគាត់អញ្ចឹងទៅហើយពួកគាត់អញ្ចឹងទៅហើយប៉ុន្តែតបតនឹងតបតឲ្យបងប្អូនចាំជាប់បេសកកម្មសិនជាប់បេសកកម្មដំណើររួមជាមួយនឹងធម្មយាត្រាប្រកាសណាប្រគំម្ចាស់ព្រះអង្គសិនខ្ញុំបាទនឹងឆ្លើយតបជាមួយនឹងពពួកជនទុច្ចរិតនឹងដែលឌីលព្រះអង្គបណ្ឌិតច័ន្ទមនីសិតតែក៏ខុសគោះងោចឹងចុះណាយើងនឹងធ្វើការឆ្លើយតបដោយសមគួរតាមវិជ្ជាជីវៈចំពោះជនអកតេមួយចំនួនដែលស្នេហាជាតិតែលើបបោមាត់ណាមិនហ៊ានមកអើតអើមដកកចហមាត់នៅនឹងបន្ទាត់ព្រំដែនព្រំប្រទល់ដូចជាបងប្អូនប្រជាប្រដ្ឋជួនរួមជាតិខ្មែររបស់យើងទេបន្តិចទៀតព្រះអង្គនឹងធ្វើពិធីធំមួយធម្មយាត្រាដឹកនាំបងប្អូនប្រជាប្រដ្ឋខ្មែរប្រមាណ100នាក់ប្រមាណ1000នាក់ក៏បានទៅទាំងអស់គ្នាបាទមិនមែនទៅដូចមួយជើងនេះឆ្វែលជុំវិញកម្ពុជាកំណត់ចំនួនប៉ុណ្ណឹងអ្នកទេនៅមានច្រើនជាងនឹងទៀតវគ្គវគ្គក្រោយអញ្ចឹងប្រហែលជាបងប្អូនយើងបានចូលរួមសប្បាយរីករាយដែលបានឃើញព្រំបទលទឹកដីដែនសម្បត្តិភូមិនៃកម្ពុជាយើងក៏ដូចជានៅក្នុងស្រុកខ្មែររបស់យើងគ្រប់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តមនុស្សសត្វហើយឥឡូវនេះរដ្ឋាភិបាលគ្រប់គណៈណែមន្ត្រីជាន់ខ្ពស់គ្រប់ក្រសួងស្ថាប័នបានបើកចំហហើយហើយការទៅលេងទស្សនាឬក៏កម្មសិក្សាស្រាវជ្រាវអំពីបន្ទាត់ព្រំដែននៅខាងព្រំប្រទល់កម្ពុជាវៀតណាមកម្ពុជាឡាវកម្ពុជាថៃច្រកលហណាក៏ដោយគឺទៅសិក្សាដោយមិនអស់ថាវិការទេគ្នាបើកយ៉ាងទៅលាយទៀតណាប៉ុន្តែបងប្អូនត្រូវតែជួនដំណឹងទៅក្រសួងពាក់ព័ន្ធហើយជាពិសេសនោះគឺរដ្ឋបាលភូមិឃុំស្រុកសង្កាត់ដើម្បីឲ្យពួកគាត់នាំបងប្អូនទៅក្នុងមគ្គុទ្ទេសក៍មួយគឺចង្អុលបង្ហាញថាកន្លែងនេះកន្លែងនេះចេះចុះទៅយើងទៅមើលទៅតើយ៉ាងម៉េចទៅចុចទៅចុចខ្សែបន្ទាត់ព្រំប្រទល់ហ្នឹងទៅលើ map ហ្នឹងសាចុចទៅណាឃើញហួសឃើញបាត់ឃើញថយយ៉ាងណាអាស្រ័យលើយើងហើយណាចុចឲ្យ zoom មកអស់មកយើងមិនអាចបំភ្លៃបំផន់គ្នាឯងបានទេបងប្អូនយើងនៅក្នុងស្រុកខ្មែរយើងត្រូវតែជឿជាក់ទៅលើមគ្គុទ្ទេសក៍ដ៏ឆ្នើមដែលជាស្នាដៃប្រកបដោយបញ្ញាញាណដឹកនាំនាវានៃកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពបានដោយសពថ្ងៃនេះមិនងាយនឹងរោគទេក្រោយពីយើងឆ្លងកាត់យុគសង្គ្រាម30ឆ្នាំជាងមកហើយណែបាទដែលយើងទៅទៅងើបពីសង្គ្រាមមកបានប្រពន្ធណេះយើងទុកថាស្រុកទេសអភិវឌ្ឍចម្រុងចម្រើនរុងរឿងណាស់ទៅហើយយើងមិនចង់ត្រឡប់ទៅក្រោយទេយើងមិនចង់ឃើញការពាក់ឯកាបដិវត្តពរបស់ជនអកតេមករាប់ចំនួននឹងទេយើងមិនត្រូវការការបែកបាក់យើងមិនត្រូវការទទួលរងនៅទឹកនែកខ្លោចផ្សាក្នុងភពអន្តការតទៅទៀតទេអានឹងសម្រាប់ខ្ញុំអារម្មណ៍របស់ខ្ញុំគឺអញ្ចឹងបាទទោះបីរាល់ថ្ងៃមិនទាន់មានបានខ្លាយទៅជាអុកញ៉ាមន្ត្រីឋានានុក្រមជន់ពោះអីក៏ដោយចុះទោះបីគ្មានលុយគ្មានកាក់ស្ថិតនៅក្នុងវណ្ណៈក្រទេសកឬក៏វណ្ណៈរាជក៏ប៉ុន្តែខ្ញុំយល់ថាមានលទ្ធភាពអាចចិញ្ចឹមប្រពន្ធកូនឲ្យបានរៀនសូត្រ
នៅសាលាល្អចិត្តផ្ទះជីកនៅលើផ្លូវបេតុងមានកង់ជីកមានភ្លើងប្រើប្រាស់គ្រប់គ្រាន់ត្រឹមត្រូវទោះមិនសូវមានលុយច្រើនក្នុងអប៉ៅទោះបីគេឲ្យឡានជីកណែទោះបីគ្មានម៉ូតូជីកឬមួយក៏ត្រូវបានគេឧបត្ថម្ភបាយអង្គម្ហូបខ្ញុំសប្បាយចិត្តបើនឹងជាទ្រព្យរបស់ខ្ញុំហើយมันបានតលួឆក់ប្លន់គេងប្រវាញ់កាប់សម្លាប់គេទេបាទទ្រព្យរបស់យើងយើងសប្បាយចិត្តហើយយើងមានឯករាជ្យភាពអភ័យឯកសិទ្ធឯកជនភាពអធិបតេយ្យភាពបូរណភាពរបស់យើងដែលបានមកពីព្រលឹងបព្វបុរសដូនតាជាពិសេសលោកអ្នកដ៏មានអាយុដែលជាអ្នកលះបង់នៅសាច់ឈាមស្រស់ការពារបន្ទាត់ព្រំដែនដោយដែលយើងបានទៅឃើញហ្នឹងបងបងយោធិនកងពលយើងប្រចាំការនៅនឹងទាំងគ្រួសារទាំងគ្រួសារហើយនៅក្នុងដីនឹងមានយួនមកពីណាមកនៅសំទោសវៀតណាមមកពីណាមកនៅតាមបន្ទាត់ព្រំដែនជឿទៅលើបបោមត់ដល់ខ្មៅកខ្វក់របស់ជនទុច្ចរិតក្រៅស្រុកមួយចំនួនហ្នឹងបាទมันអាចទេបងប្អូនយើងទៅឃើញផ្ទាល់ហើយมันមាននៅណាតាមរបងបន្ទាត់ព្រំដែនឬក៏ចូលមក50ម៉ែត្រ100ម៉ែត្រសុទ្ធតែជនជាតិវៀតណាមរស់នៅអីណាមែនទេមកមកបើមើលមកចង់ដឹងណាស់បើស្នេហាជាតិណាស់ស្រឡាញ់ទឹកដីកម្ពុជាណាស់នាំគ្នាប្រះអាយុចុះមកឲ្យបានច្រើនគ្នាមកអ្នកដែលត្រូវចុះមកបានចុះមកអ្នកដែលត្រូវចុះមកម្បាផ្ញើឆ្អឹងនៅនឹងមួយជីវិតទៅបងប្អូនហើយរឿងខ្លះដែលបងប្អូនជំរុញមកខ្ញុំខ្ញុំឃើញថាស្ដាប់អស់លោកបណ្ឌិតខ្លះនោះអូប៉ាកែណាស់ប៉ាកែវិភាកប៉ាកែចោតដាក់ស្ថានទំនន់ទុកទោសណាស់ខ្លួនឯងនោះវាត្រូវមកចប់ណាខុសតែមួយយ៉ាងទេខុសតែអាប្រាស់អាយុរត់ចោលស្រុកណាត្រូវមកចប់ខុសតែមួយយ៉ាងទេប្រាស់អាយុរត់ខោចោលស្រុកតែប៉ុណ្ណឹងឯងអើបើគេថាគេអស់ចាអីក៏រត់នៅតែទឹកដីគេនោះអភិវឌ្ឍគេនោះអស់ចាទៀតទៅឆ្នើមមិនហើយនៅតែនិយាយពីស្រុកខ្មែរដើម្បីចង់មកស្រុកខ្មែរអត់ដែរដែរហ្នឹងមានប្រយោជន៍អីមិនព្រមបង្រួបបង្រួមផ្សះផ្សាចរចាដោយសន្តិវិធីអត់ទេគិតតែវិធាងសនាគិតតែប្រជាវិធតគិតតែពីឆ្លោះគិតតែពីអើយចាក់រុកដុតឲ្យខ្លោចរូចឲ្យឆៅហ្នឹងព្រះហើយព្រះម្ចាស់ថ្លៃហើយខ្ញុំមិនដឹងថាបងប្អូនយើងមួយចំនួនដែលជាជនអកតេទុតិធិនិយមកាប់មុខហើយថែមទាំងមកជេរបចោខ្ញុំមកលុះលោចនេះគាត់យកស្អីមកគិតទេខ្ញុំឆ្ងល់ដល់ហើយមកខ្ញុំចំបើកឯកសារផងណាអាថ្មីថ្មីនឹងអាចាស់ចាស់អោចុះទៅដល់ព្រំបតុលតទៅទៀតផងឃើញទេដើម្បីផ្ដិតយករូបភាពតែរូបភាពថ្ងៃនេះនៅមុខរថយន្តនេះគឺមិនមែនរូបភាពក្នុងក្បួនទេណាបងប្អូនខ្ញុំមកមុនធម្មយាត្រាកាលណាប្រគល់ម្ចាស់ព្រះអង្គនឹងមកតាមក្រោយហើយបាទស្រួលស្រួលចេញមកពីខាងជាដែនសពៅលូននោះមកហើយបាទក្រុមការងាររបស់យើងនេះគឺនៅនគរបៃលិនណឡាយទេបាទហើយតែខ្ញុំចេញមកមុននេះដោយសារខ្ញុំមានទរៈណាបងប្អូនអាបន្តិចទៀតបានចូលក្បួនចាំចូលក្បួនធម្មយាត្រាប្រគល់ម្ចាស់ព្រះអង្គនៅពាក់កណ្ដាលផ្លូវតែម្ដងបាទទឹកដីសៀមរាបអស់សំទោសបាទអីនឹកអ្នកសៀមរាបណានោះវិញទឹកដីប៉ៃលិនបាទប៉ៃលិនប៉ៃលិនសបិនស្នែ
ប៉ៃលិនសបិនស្នេហ៍នេះគឺពាក់ព័ន្ធទៅនឹងរឿងកូឡាប៉ៃលិនចៅចិត្តនិងខុននារីបងប្អូនណាខ្លះធ្លាប់ស្គាល់ចែកដីចៅចិត្តខុននារីព្រំយ៉ាតបើសិនជាស្គាល់អាចចំណាយពេលវេលាមានតម្លៃឡើងមកទស្សនកិច្ចឬក៏សិក្សាស្រាវជ្រាវមានរីសតច្រើនណាស់ដែលយើងអាចសម្រាប់គេងកំសាន្តផ្ដិតជោគទាំងទស្សនីយភាពព្រៃភ្នំក្រំថ្មស្រស់ស្អាតហើយប៉ៃលិនមានកន្លែងទឹកជ្រោះភ្នំខៀវទៀតអូស្អាតណាស់បាទតែគោដៅព្រឹកនេះមិនដឹងថាព្រះអង្គសំដែងត្រង់ណាទេវត្តណាស្រួលស្រួលវត្តភ្នំយ៉ាតផងមិនដឹងហើយវត្តលើក្នុងភ្នំកន្លែងលោកយាយយ៉ាតផងមិនដឹងហើយតាមដែលកន្លងកន្លងមកបងប្អូនមានបងប្អូនខ្លះគាត់ថាថ្ងៃក្មួយតាមព្រះអង្គក៏ចប់ថ្ងៃមុនឮថាក្មួយវែងណារាប់គីឡូដីមានបងប្អូនខ្លះបងអើយតាមព្រះអង្គក៏ចប់ថតព្រះអង្គឲ្យបានច្រើនបងប្អូនតាមដានបងអរគុណបងប្អូនជនរួមជាតិជាទីស្នេហាទាំងអស់គ្នាព្យាយាមហើយតែផុសយឺតនឹងដោយសារវាអត់មានអ៊ីនធឺណិតតែដល់មកដល់នេះរៀងមានអ៊ីនធឺណិតបន្តិចទៅបើចាប់ដើមផុសបន្តទៅណាបងប្អូនហ្នឹងហើយសូមជម្រាបជូនដល់ប៉ុណ្ណឹងថ្ងៃនេះគឺវត្តមានរបស់ប្រកាសណាប្រគល់ម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមនីព្រះអង្គនឹងនិមន្តមកដល់ខេត្តប៉ៃលិននៅក្នុងពេលហ្នឹងឯងណាឥឡូវនេះខ្ញុំថតនេះម៉ោង7ជាងទេប៉ុន្តែមិនដឹងផុសទៅវាចេញមកប្រហែលទេតាន់តាន់ទៀតចាំមើលមើលបើដឹងថាមកថ្ងៃនេះគឺបងប្អូនប្រជាពលរដ្ឋត្រូវរងចាំហើយបាទស្រួលស្រួលហ្នឹងព្រះភ័ក្រព្រះអង្គលិចនៅនឹងចំកណ្ដាលភ្នំយ៉ាតក៏មានដែរក៏អាចដែរឬក៏ទៅណាណាយើងចាំមើលទាំងអស់គ្នាប៉ុន្តែអ្វីដែលសំខាន់គឺព្រះអង្គនិមន្តមកមែននៅក្នុងថ្ងៃនេះណាបងប្អូនអញ្ចឹងរងចាំតាមដានទេសនាទាំងអស់គ្នានៅទាំងទេសនីយភាពក៏ដូចជារូបភាពផ្សេងៗទៀតដែលខ្ញុំបាននឹងព្យាយាមផ្ដិតយកឲ្យអស់អំពីសកម្មភាពរបស់ព្រះអង្គអូឆ្លើយសំណួរមួយទៀតបងប្អូនគាត់ថាអត់ឮបងនិយាយអញ្ចឹងមកឬតើឃើញតាជីឡានឲ្យថតរូបភាពបាទអត់និយាយឃើញតាជីឡានថតរូបភាពនឹងគឺយកសកម្មភាពឲ្យបងប្អូនមើលហ្នឹងហើយបាទមែនពេលកន្លែងខ្លះទៅក៏និយាយកន្លែងខ្លះទៅក៏ស្ងាត់តែក៏ប្រកែប្រកាន់ពោះនិយាយច្រើនពេកនឹងថានិយាយអីនិយាយច្រើនខុសច្រើនហ្នឹងបងប្អូនតែគេចេះអម៉ាស៊ីនកាត់ស្មៅតែសភាពខៀវខ្ចីសងាត់ល្អណាបងប្អូនអើយថាមកនោះក៏ស្អាតដែរអរគុណបងប្អូនអ្នកប៉ៃលិនរងចាំជួបគ្នាហើយត្រឡប់មកវិញទៅបាត់ដំបងទៀតអ្នកបាត់ដំបងក៏រងចាំជួបគ្នាទាំងអស់គ្នាដែរបាទ